ស្វែងយល់អំពី Bitcoin ETF និង Bitcoin Reserve ហេតុអ្វីបានជាវាក្លាយជា trend សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងមកនិយាយអំពីប្រធានបទដ៏ពេញនិយមពីរនៅក្នុងវិស័យ crypto ជាពិសេសនៅសហរដ្ឋអាមេរិកគឺ Bitcoin ETF និង Bitcoin Reserve តើគំនិតទាំងពីរនេះមានន័យដូចម្តេចហើយហេតុអ្វីបានជាវាក្លាយជា trend ដ៏ធំមុននឹងចាប់ផ្ដើមយើងមកស្វែងយល់តើ Bitcoin ETF ជាអ្វី Bitcoin ETF គឺជាប្រភេទមូលនិធិវិនិយោគមួយដែលអនុញ្ញាតឲ្យវិនិយោគិនអាចទិញឬលក់ភាគហ៊ុនដែលតម្លៃរបស់វាត្រូវបានចងភ្ជាប់ទៅនឹងតម្លៃ Bitcoin គិតទៅវាដូចជាការទិញភាគហ៊ុនក្រុមហ៊ុនធម្មតាដែរតែជំនួសឲ្យការទិញភាគហ៊ុនក្រុមហ៊ុនគឺអ្នកកំពុងវិនិយោគលើ Bitcoin ដោយប្រយោលហេតុអ្វីបានជា Bitcoin ETF ក្លាយជា trend ការអនុម័ត Bitcoin Spot ETF នៅសហរដ្ឋអាមេរិកកាលពីខែមករាឆ្នាំ2024ជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយដែលបានធ្វើឲ្យ Bitcoin ក្លាយជា trend ដ៏ធំក្រៅពីកត្តាមួយនេះក៏មានកត្តាមួយចំនួនទៀតដែលជំរុញឲ្យ Bitcoin ETF កាន់តែល្បីល្បាញហើយកត្តាទាំងនោះមានដូចជាទី1ភាពងាយស្រួលក្នុងការចូលរួមពីមុនបើចង់ទិញ Bitcoin អ្នកត្រូវបង្កើតគណនីលើវេទិកាជួញដូរ Crypto រៀនពីការប្រើប្រាស់ Wallet ដើម្បីរក្សា Seed Phrase ឲ្យសុវត្ថិភាពដែលជាការស្មុគស្មាញសម្រាប់មនុស្សទូទៅតែឥឡូវនេះអ្នកវិនិយោគអាចទិញ Bitcoin ETF តាមរយៈគណនីជួញដូរភាគហ៊ុនធម្មតារបស់ពួកគេបានយ៉ាងងាយស្រួលដូចជាការទិញភាគហ៊ុនក្រុមហ៊ុន Apple អញ្ចឹងនេះបានបើកទ្វារឲ្យវិនិយោគិនទូទៅរាប់លានអ្នកអាចចូលរួមបានទី2ការទទួលស្គាល់ពីស្ថាប័នប្រពៃណីការអនុម័ត ETF ដោយនាយកករមូលបត្រនៃសហរដ្ឋអាមេរិកបានផ្ដល់នូវភាពស្របច្បាប់និងទំនុកចិត្តខ្ពស់ដល់ Bitcoin ធនាគារធំក្រុមហ៊ុនវិនិយោគធំដែលពីមុនមិនហ៊ានប៉ះពាល់ Bitcoin ដោយផ្ទាល់ឥឡូវនេះអាចវិនិយោគបានដោយស្របច្បាប់និងសុវត្ថិភាពនេះបាននាំមកនូវលំហូរទុនដ៏ច្រើនចូលមកក្នុងទីផ្សារ Bitcoin ទី3សុវត្ថិភាពនិងបទបញ្ញត្តិ Bitcoin ETF ត្រូវបានគ្រប់គ្រងដោយស្ថាប័នហិរញ្ញវត្ថុដែលមានកេរ្តិ៍ឈ្មោះហើយត្រូវបានត្រួតពិនិត្យដោយនាយកករនេះជួយកាត់បន្ថយហានិភ័យនៃការលួចបន្លំឬបាត់បង់ Bitcoin ដោយផ្ទាល់ដែលជាក្តីបារម្ភធំសម្រាប់វិនិយោគិនជាច្រើនបន្ទាប់ពីបានស្វែងយល់អំពី Bitcoin ETF យើងមកស្វែងយល់បន្ថែមតើ Bitcoin Reserve គឺជាអ្វី Bitcoin Reserve ឬ Strategic Bitcoin Reserve របស់សហរដ្ឋអាមេរិកគឺជាគំនិតដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកប្រមូលនិងរក្សាទុក Bitcoin មួយចំនួនធំជាទុនបម្រុងជាតិស្រដៀងនឹងទុនបម្រុងមាសឬប្រេងជាដើមហើយហេតុអ្វីបានជា Bitcoin Reserve ក្លាយជា trend ដ៏ធំមួយដែរគំនិត Bitcoin Reserve បានក្លាយជា trend យ៉ាងខ្លាំងនៅសហរដ្ឋអាមេរិកនាពេលថ្មីនេះដោយសារមានការជជែកវែកញែកនិងការស្នើសុំច្បាប់មួយចំនួនដែលផ្ដួចផ្ដើមឡើងជាក់ស្ដែងកាលពីខែមីនាឆ្នាំ2025លោកប្រធានាធិបតី Donald Trump បានចុះហត្ថលេខាលើ Executive Order ដែលមានគោលបំណងបង្កើត Strategic Bitcoin Reserve នេះឡើងមូលហេតុដែលនាំឲ្យវាក្លាយជា trend គឺទី1ការទទួលស្គាល់ Bitcoin ជាទ្រព្យសកម្មយុទ្ធសាស្ត្រការដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកពិចារណា Bitcoin ជាទុនបម្រុងជាតិបានបង្ហាញពីការទទួលស្គាល់ដ៏ធំធេងថានេះមិនមែនត្រឹមតែជាលុយអនឡាញប៉ុណ្ណោះតែជាទ្រព្យសកម្មដែលមានតម្លៃនិងអាចទុកចិត្តបានសម្រាប់យុទ្ធសាស្ត្រហិរញ្ញវត្ថុរយៈពេលវែងរបស់ប្រទេសទី2ការការពារហានិភ័យនិងភាពមិនប្រកបប្រជាក្នុងបរិបទនៃអតិផរណាកង្វល់អំពីបំណុលជាតិនិងអស្ថិរភាពនយោបាយភូមិសាស្ត្រ Bitcoin ត្រូវបានគេមើលឃើញថាជាទ្រព្យសកម្មមួយដែលអាចការពារតម្លៃទ្រព្យសម្បត្តិជាតិនិងជួយទប់ទល់នឹងអតិផរណាឬការធ្លាក់ចុះនៃរូបិយប័ណ្ណ Fiat ទី3ការពង្រឹងឥទ្ធិពលសកលការមានទុនបម្រុង Bitcoin ដ៏ធំអាចជួយឲ្យសហរដ្ឋអាមេរិករក្សានិងពង្រឹងឥទ្ធិពលរបស់ខ្លួននៅក្នុងវិស័យហិរញ្ញវត្ថុ Digital ដែលកំពុងរីកចម្រើនវាបានបង្ហាញថាសហរដ្ឋអាមេរិកចង់ក្លាយជាអ្នកដឹកនាំនៅក្នុងវិស័យមួយនេះសរុបមកទាំង Bitcoin ETF និងគំនិត Bitcoin Reserve របស់សហរដ្ឋអាមេរិកសុទ្ធតែជាសញ្ញាណដ៏សំខាន់ដែលបង្ហាញពីការវិវត្តនិងការទទួលយក Bitcoin យ៉ាងទូលំទូលាយនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុបែបប្រពៃណី Bitcoin ETF បានសម្រួលដល់ការចូលរួមរបស់វិនិយោគិនគ្រប់ជាន់ថ្នាក់រីឯគំនិត Bitcoin Reserve វិញបានលើកកម្ពស់ Bitcoin ទៅជាទ្រព្យសកម្មយុទ្ធសាស្ត្រកម្រិតរដ្ឋកត្តាទាំងពីរនេះបានធ្វើឲ្យ Bitcoin នៅតែបន្តជា trend ដ៏សំខាន់និងមានសក្តានុពលខ្លាំងនៅក្នុងវិស័យវិនិយោគនាពេលអនាគតសង្ឃឹមថាវីដេអូមួយនេះនឹងជួយឲ្យបងប្អូនយល់កាន់តែខ្លាំងអំពី Bitcoin ETF និង Bitcoin Reserve ជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណ